បន្ទាប់ពីបងប្អូនទាំងអស់គ្នាបានសិក្សាខ្លឹមសារមេរៀនជាមួយលោកគ្រូក៏ដូចជាបានធ្វើលំហាត់អនុវត្តជាមួយលោកគ្រូរួចរាល់អស់ហើយឥឡូវនេះលោកគ្រូក៏មានជាកិច្ចការផ្ទះបន្ថែមសម្រាប់បងប្អូនបាទអញ្ចឹងបងប្អូនកន្លែងមើលកិច្ចការផ្ទះណាបាទកិច្ចការផ្ទះរបស់លោកគ្រូគឺមាន2បាទទី1ចូលសរសេរប្រភេទខាងក្រោមជាចំនួនទស្សភាគអញ្ចឹងលំហាត់ទី1គឺរបស់យើងគឺមាន2ចំណុចណាបាទកអញ្ចឹងកមានន័យថា2630លើ1000អញ្ចឹងលោកគ្រូចង់ឲ្យបងប្អូនអរគ្នានឹងសរសេរជាចំនួនទស្សភាគបាទខ3000បាទសំទោស35421លើ1000អញ្ចឹងសរសេរជាចំនួនទស្សភាគដូចគ្នាលោកគ្រូឲ្យជាប្រភេទតែលោកគ្រូឲ្យបងប្អូនសរសេរជាចំនួនទស្សភាគបាទទី2ចូលសរសេរពាក្យអំណានចំនួនទស្សភាគខាងក្រោមអញ្ចឹងលំហាត់ទី2គឺមាន2ចំណុចដូចគ្នាដែរកនិងខតោះនេះបងប្អូនអរគ្នាបាទកគេឲ្យមកជាចំនួនទស្សភាគក៏ប៉ុន្តែគេចង់ឲ្យបងប្អូនសរសេរជាពាក្យអំណាននៃចំនួនទស្សភាគតោះនេះបងប្អូនអរគ្នាអញ្ចឹងខក៏ដូចគ្នាដែរអញ្ចឹងលោកគ្រូសង្ឃឹមជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងយល់ហើយមួយវិញទៀតបងប្អូនទាំងអស់គ្នាកុំភ្លេចសរសេរមេរៀនចូលសៀវភៅហើយនឹងធ្វើកិច្ចការផ្ទះផ្ញើមកលោកគ្រូឲ្យបានទៀងទាត់ជាចុងក្រោយលោកគ្រូក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលយកចិត្តទុកដាក់នៅការបង្រៀនរបស់លោកគ្រូហើយលោកគ្រូក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានបញ្ញាវិងវៃមានសុខភាពល្អនិងជៀសឆ្ងាយពីជំងឺដ៏កាចសាហាវទាំងពួងហើយសូមអរគុណសូមជម្រាបលា